ខ្ញុំប្រាប់ថាកោះគេនេះហើយថាឆ្ងាយឆ្ងាយមានអីមកពីនោះមកនេះឆ្ងាយពីនេះជិតកាត់នៅហូបកបៃរីហូហូទីញុំជិតកាត់បានធ្វើការស៊ីមួយរៀលអមតត្រឹមទៅណាអីดีใจเอาชุดเด็กเจ็บอันชุดโชว์มั้ยขาดโชว đi tới đi đông thương đi cô nghe